អ្នកគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់គ្នាជាទីមេត្រីពរមានក្តៅក្តៅរដ្ឋបាលខេត្តរតនគិរីតម្រូវឲ្យអ្នកដែលចេញពីខេត្តទៅសែនឆេញម៉ិងបិលត្រឡប់មកវិញត្រូវធ្វើចតាឡ័យស័កនៅផ្ទះ14ថ្ងៃខេត្តរតនគិរី យោងតាមការចុះផ្សាយរបស់រដ្ឋបាលខេត្តរតនគិរីនៅថ្ងៃទី30ខែមីនាឆ្នាំ2021នេះបានចេញសេចក្តីណែនាំរបស់រដ្ឋបាលខេត្តរតនគិរីស្ដីពីវិធានការការប្រឹងតប់ស្កាត់នៃការរីករាលដាលមេរោគកូវីដ -19 ក្នុងឱកាសបុណ្យចូលឆ្នាំប្រពៃណីជាតិខាងមុខនេះដោយរដ្ឋបាលខេត្តរតនគិរីបានដាក់នៅវិធានការមួយដើម្បីជាការចូលរួមតប់ស្កាត់នៃការ រិច្រិលដាល់កាន់តែធ្ងន់ធ្ងរនៃវិរុសកូវីដ -19 នៅក្នុងភូមិសាសខេតរតនគិរីនៅក្នុងសិក្ដីណែនាំនោះផងដែរមានមួយចំណុចបានបញ្ជាក់ថាប្រជាពលរដ្ឋត្រូវជាវឹងក្នុងការធ្វើដំណើរមិនចាំបាច់ទៅកាន់ឬចេញចូលដំបទឬទីកន្លែងដែលមានហានិភ័យខ្ពស់ក្នុងការឆ្លងរិច្រិលដាល់ជំងឺកូវីដ -19 ដែលកំណត់ដោយក្រសួងសុខាភិបាល នឹងអញ្ញាធមមានសមត្ថកិច្ចពាក់ព័ន្ធក្នុងករណីបងប្អូនប្រជាពលរដ្ឋជាពិសេសបងប្អូនខ្មែរកាត់ខ្សែស្រឡាយចិនដែលត្រូវធ្វើដំណើរទៅកាន់ស្រុកកំណើតដើម្បីចូលរួមពិធីសែនភ្នោពូនភ្នោឆេងម៉េងតាមប្រពៃណីក្រោយពីត្រឡប់មកវិញត្រូវចូលខ្លួន សហការជាមួយសមាជិកក្នុងការផ្តល់ព័ត៌មានលម្អិតអំពីគោលដៅដែលខ្លួនបានទៅចូលរួមនិងត្រូវធ្វើចតាល័យសាក់ដោយខ្លួនឯងនៅផ្ទះរបស់ខ្លួនចំនួន14ថ្ងៃដោយមានការតាមដាននិងត្រួតពិនិត្យសុខភាពពីគ្រូពេទ្យជំនាញស្របតាមវិធានការរបស់ក្រសួងសុខាភិបាលចា៎នេះគឺជាសេចក្តីណែនាំរបស់រដ្ឋបាលខេត្តរតនគិរី បើសិនជាបងប្អូនធ្វើដំណើរចេញទៅខេត្តរតនគិរីទៅកាន់ខេត្តផ្សេងផ្សេងទៀតក្នុងឱកាសពិធីបុណ្យចូលឆ្នាំខ្មែរនេះក៏ដូចជាសែនឆេញម៉ៃពេលដែលត្រឡប់មកវិញគឺរដ្ឋបាលតម្រូវឲ្យធ្វើចត្តាឡេចសារ14ថ្ងៃនៅផ្ទះដោយខ្លួនឯងមិនឲ្យចេញទៅណាផ្ដាច់ផ្ដាសដាច់ខានហើយថែមទាំងមានក្រុមគ្រូពេទ្យជំនាញតាមដានសុខភាពជាប្រចាំថែមទៀតផង ដូចនេះបើមិនចាំបាច់នោះទេគួរតែនៅទីណានៅទីនោះរក្សាគម្លាតសុវត្ថិភាពនិងរក្សាអនាម័យខ្លួនប្រាណល្អជាងជិះវៀងកាឆ្លងរិចរ iel ដើរកាន់តែធ្ងន់ធ្ងរនៃវិរុស Covid-19 ចា៎ហើយតេកតងនឹងពរមេននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា